រូវតារាយប្រចាំថ្មីហើយចំពោះការរាយប្រចាំថ្មីខ្ញុំមិនបាច់ប្រាប់ទេព្រោះវាងាយស្រួលសម្រាប់អ្នកអស់នេះទេចេះហើយអញ្ចឹងខ្ញុំគិតថាប៉ណ្ណឹងវាមិនអីទេណានេះជាមិនសង្កាយប្រូក្រាមសេរី1ដែលខ្ញុំណែនាំឲ្យប្រើនេះជាម៉ាស៊ីនរាយប្រូក្រាមមួយប្រភេទដែលខ្ញុំណែនាំឲ្យប្រើពីព្រោះវាធ្វើការលឿនក៏ដូចជាវាធ្វើការបានច្រើនមុខច្រើនប្រភេទអញ្ចឹងខ្ញុំនឹងធ្វើការរាយប្រូក្រាមវាឲ្យអ្នកទាំងអស់គ្នាមើលតែម្ដងខ្ញុំមិនបាច់ប្រាប់ទេព្រោះវាងាយស្រួលសម្រាប់អ្នកអស់នេះទេចេះហើយអញ្ចឹងខ្ញុំគិតថាប៉ណ្ណឹងវាមិនអីទេណានេះជាមិនសង្កាយប្រូក្រាមសេរី1ដែលខ្ញុំណែនាំឲ្យប្រើនេះជាម៉ាស៊ីនរាយប្រូក្រាមមួយប្រភេទដែលខ្ញុំណែនាំឲ្យប្រើពីព្រោះវាធ្វើការលឿនក៏ដូចជា
វាធ្វើការបានច្រើនមុខច្រើនប្រភេទអញ្ចឹងខ្ញុំនឹងធ្វើការប្រាយប្រូក្រាមវាឲ្យអ្នកទាំងអស់គ្នាមើលតែម្ដងផ្ញើជូនវីដេអូនេះទៅកាន់វគ្គប្រូក្រាមគឺផ្ញើជូនទៅកាន់បងប្រុសនៅខាងបងប្រុសឬក៏បងប្អូនប្រុសឬក៏បងជាឬក៏បូនជាទេនៅអីខាងប្រៃវែងដែលគាត់ចង់ឡើងមករៀនប៉ុន្តែដោយសារតែគាត់រវល់ពេកគាត់អត់បានមករៀនខ្ញុំក៏ធ្វើឲ្យមើលតែម្ដងទៅ
ដំបូងបំផុតពីយើងទៅរកអាឈ្មោះ memory នឹងហ្នឹងទៅយើងចូលរបៀបនេះយើងចូលទៅរក file របស់វាគឺឈ្មោះវាគឺ DVD Black ចូលចូលហើយយើងធ្វើការរាយយកតែម្ដងនេះជាសកម្មភាពដែលយើងធ្វើការរាយអំសិនដែលចេញ logo ក្រហមមុននោះនោះជាមិនសិនហ្នឹងហើយជើងនេះទៅក្រៅវ៉ារីហ្វាយហើយវាលោតសញ្ញាអវិលោតសោលេខ1មានថាយើងបានរាយវារួចរាល់ហើយអញ្ចឹងយើងបិទវាសិនរាយរាល់យើងយកវាចេញយើងទុកសិនបន្ទាប់ពីយើងរាយវាហើយយើងត្រូវលាបលាបផ្លិតលាបវាឲ្យស្មាសាច់បន្តិចបន្តមកទៀតយើងលាបអាលើបតហើយយើងមើលជ្រុយវាប
នេះជ្រៃយើងដាក់ឲ្យចំមកវាវិញដោយសារទីជាវាពិសេសដែលមានជើងស្រាច់យើងមិនម៉ាច់យើងមិនបាច់ក្តោបទេយើងដាក់យកឲ្យត្រង់ទៅយើងខ្ជិលបដោះបើឯងបដោះក៏បដោះទៅសូននេះនឹងម៉េចអូនសូននេះនឹងម៉េចហ៎អញមើលខ្សែវាត្រឹមត្រូវមើលមើលខ្សែវាទៅอ
ញ្ចឹងវារៀងរាល់ឡើងនៅពេលដែលវាចេញរបៀបនេះមានថាវាអូខេហើយអញ្ចឹងវីដេអូមួយនេះគឺខ្ញុំថាវាជាមហាប្រយោជន៍សម្រាប់ជាង DTV